ជនប្រមានចាត់វិធានការប្រឆាំងក្រោយរដ្ឋមន្ត្រីការបរទេសអាមេរិកអពអូសាទោចំពោះលោកស្រីថៃអ៊ីងវិនសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកូដៃស្មែនត្រូវការដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលបានភិរយខ្ពស់បំផុតទូរស័ព្ទលេខ07 98កែ9 092 42កែ9 នៅពេលថ្មីៗនេះប្រទេសចិនបានបង្ខាយក្នុងការទោចចិត្តនិងការថ្កោលទោសជាខ្លាំងចំពោះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo សម្ដែងការអបអរសាទរចំពោះប្រធានាធិបតីតៃវ៉ាន់ក្នុងពេលចាប់ផ្ដើមអាណត្តិទី2របស់លោកស្រីដោយគម្រាមຈັດវិធានការតបតទៅវិញនៅថ្ងៃពុទ្ធសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានបង្ខោះសារលើបណ្ដាញសង្គម Twitter អបអរសាទរចំពោះលោកស្រី Tsai Ing-wen ក្នុងពិធីចាប់ផ្ដើមនៅអាណត្តិទី2ជាប្រធានាធិបតីតៃវ៉ាន់ជារដ្ឋលើកោះដែលចិនអហាងថាជាកម្មសិទ្ធិរបស់ខ្លួនស្ថិតក្រោមគោលនយោបាយប្រទេសចិនតែមួយនៅក្នុងសេចក្តីថ្លែងការណ៍មួយក្រសួងការបរទេសចិនបានធ្វើការថ្កោលទោសចំពោះការថ្លែងរបស់លោកភំភឿវដោយលើកឡើងថាការហៅរបស់លោកចំពោះលោកស្រីផ្សៃអ៊ីងវិន ថាជាប្រធាននិធិបតីនៃការបារ្រប្រាសពីថាជាដៃគូភ្ជាប់ជាមួយនឹងតៃវ៉ាន់គឺជាជាពីកជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងទាំងស្រុងរបស់ប្រទេសចិនសហការឧបធម្មដោយក្រុមហ៊ុនសែងអៃដាកូដៃស្ម័នត្រូវការដៃគូសហការជាដំណាងសាខានិងភ្នាក់ងារទីផ្សារចាយចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលតតួបានភាគរយខ្ពស់បំផុតទូរស័ព្ទលេខ079899 092429